Antony Martial រិះគន់អតីតអ្នកចាត់ការ២រូបរបស់ Man Utd ខ្សែប្រយុទ្ធ Antony Martial បានបង្ហើបពីរឿងដែលគេខឹងសម្បាចំពោះអតីតអ្នកចាត់ការរបស់ Manchester United លោក Jose Mourinho អំឡុងពេលដែលអ្នកចាត់ការរូបនេះដឹកនាំនៅក្នុងក្រុមបិសាចក្រហមខ្សែប្រយុទ្ធបារាំងបានក្លាយជាកីឡាករយុវជនដែលមានតម្លៃផ្ទៃខ្ពស់បំផុតនៅពេលនោះពេលដែលគេបានផ្លាស់ទៅកាន់ទឹកដី Old Trafford កាលពីខែកញ្ញាឆ្នាំ2015ជាមួយនឹងតម្លៃ69លានអឺរ៉ូពី Monaco លោក Mourinho បានជួបការតួនាទីជាអ្នកចាត់ការ Man U ជំនួសលោក Louis van Gaal នាខែឧសភាឆ្នាំ2016ហើយខ្សែប្រយុទ្ធស្លាតាន់អ៊ីប្រាហ៊ីមូវិចក៏ស្ថិតនៅក្នុងចំណោមសមាជិកថ្មីដែលអ្នកចាត់ការពតិការរូបនេះបាននាំយកមកចូលក្រុមយោងតាមសម្ដីរបស់ Martial បានឲ្យដឹងថាបញ្ហារបស់គេជាមួយលោក Mourinho ផ្ដើមឡើងចេញពីលេខអាវដោយគេមិនចង់បោះបង់លេខ9ដែលខ្លួនស្រឡាញ់ទៅឲ្យអ៊ីប្រាហ៊ីមូវិចនោះទេ Martial បានថ្លែងប្រាប់ទស្សនវិស័យ Friend Football ថាអំឡុងពេលសម្រាប់វិសមកាល Mourinho បានផ្ញើសារមកសួរខ្ញុំថាតើខ្ញុំចង់បដូរទៅលេខ11ឬទេដោយគាត់បញ្ជាក់ថាវាអស្ចារ្យវាធ្លាប់ជាកម្មសិទ្ធិរបស់វីរៈបរោះ Ryan Giggs ខ្ញុំបានប្រាប់គាត់ថាខ្ញុំមានការគោរពខ្ពង់ខ្ពស់សម្រាប់លោក Giggs ប៉ុន្តែខ្ញុំចង់រក្សាអាវលេខ9ហើយនៅពេលដែលខ្ញុំត្រឡប់មកក្លឹបវិញខ្ញុំឃើញនៅលើអាវរបស់ខ្ញុំមានលេខ11មានរឿងចាប់ផ្ដើមមិនល្អនោះទេគាត់ខ្វះការគោរពដោយផ្ទាល់ចំពោះខ្ញុំក្រោយមក Martial បានបាត់បង់តំណែងក្នុងជំរើសដំបូងនៅពេលដែលការមកដល់របស់ Alexis Sanchez ដែលផ្ទេរពី Arsenal ក្នុងរដូវកាល 2017-2018 ដែលជាម្ចាស់អាវលេខ7ថ្មីនៅពេលនោះដោយសារពុំសូវទទួលបានឱកាសបង្ហាញខ្លួនក្នុងការប្រកួត Martial មិនត្រូវបានគ្រូបង្គោល Didier Deschamps ក៏ហៅចូលរួមក្រុមបាល់ទាត់ជម្រើសជាតិបារាំងសម្រាប់ព្រឹត្តិការណ៍បាល់ទាត់ពិភពលោក FIFA World Cup ដែលធ្វើឡើងនៅក្នុងប្រទេសរុស្ស៊ីកាលពីឆ្នាំ2018នោះទេដែលជារឿងធ្វើឲ្យខ្សែប្រយុទ្ធនេះមានអារម្មណ៍ថាសោកស្ដាយមកទល់នឹងពេលនេះ Martial បានបន្ថែមថាវាជារដូវកាលនៃព្រឹត្តិការណ៍ World Cup ហើយវាបានធ្វើឲ្យខ្ញុំខាតបង់នៅគ្រាចុងក្រោយជាពិសេសចាប់តាំងពីក្រុមជម្រើសជាតិបារាំងឈ្នះជើងឯកខ្ញុំគួរតែនៅទីនោះក្រោយមកលោក Mourinho ត្រូវបានបញ្ចប់តំណែងជាអ្នកចាត់ការក្លឹបបិសាចក្រហមនាខែធ្នូឆ្នាំ2018ហើយក្លឹបបាននាំយកអតីតខ្សែប្រយុទ្ធអូឡេកាណាសូកជាមកដឹកនាំក្រុមជំនួសបរិសុទ្ធជនជាតិពូទីកាល់ដែលក្រោយមកដែលបានតែដឹកនាំស្ពឺហើយបច្ចុប្បន្នកំពុងដឹកនាំនៅរ៉ូម៉ានៅក្នុងរដូវកាល 2019-2020 Martial បានបង្ហាញពីសមត្ថភាពល្អប្រសើរឡើងវិញដោយរកក្របបាល់23គ្រាប់ប៉ុន្តែក្រោយមកគេហាក់មិនស្ថិតនៅក្នុងជំរើសចាំបាច់របស់អ្នកចាត់ការសូកជានោះទេហើយត្រូវបានដាក់ឲ្យសេវីយ៉ាខ្ចីក្នុងរដូវកាលមុនខ្សែប្រយុទ្ធរូបនេះបាននិយាយរិះគន់អតីតអ្នកចាត់ការជនជាតិនៅពេលរំនេះផងដែរនៅពេលដែលគេត្រឡប់ពីរបួសវិញគេមិនត្រូវបានផ្តល់ឱកាសនោះទេហើយគេគិតថាវាជារឿងអយុត្តិធម៌ណាស់សម្រាប់ខ្លួនគេ